បាទសូមគោរពជំរាបសួរបាទខ្ញុំសូមធ្វើវីដេអូមួយបង្ហាញពីការចិញ្ចឹមសត្វព្រាបបាទសត្វព្រាបជាសត្វមួយដែលបងប្អូនយើងចូលចិត្តចិញ្ចឹមជាលម្អបាទពូជនេះគេហៅថាពូជម៉ូឌៀនបាទជាពូជនាំចូលវាមានរាងស្អាតបាទរាងទាបមៀតក្រាស់មៀតធំទម្ងន់ពី8ខាំទៅ1គីឡូជាងបាទអញ្ចឹងវាចិញ្ចឹមកូនធម្មតាដោយព្រាបយើងដែរបងប្អូនពង2គ្រាប់អញ្ចឹងរយៈពេលពងទៅដល់ញាស់គឺរយៈពេល20ថ្ងៃដូចគ្នាបាទការចិញ្ចឹមកូនរបស់វាគឺផ្ដល់អាហារដល់កូនដោយមាត់ដូចព្រាបយើងធម្មតាដែរដោយមេក្អែចំណីបាទចេញពីមាត់កូនយកទៅពុះលូកចូលក្នុងមាត់មេដើម្បីឲ្យទទួលនៅអាហារបាទអញ្ចឹងចាំបាច់យើងក្នុងការថែទាំយើងត្រូវដាក់ទឹកឲ្យបានគ្រប់គ្រាន់បាទនឹងទឹកស្អាតព្រមទាំងចំណីបាទពិសេសគឺកូននៅទូទូយើងឲ្យស៊ីចំណីមាន់បាទវាងាយនឹងរលាយបាទព្រមទាំងជាមួយនឹងអាហារបន្ថែមដល់មេបាហ្នឹងជាមួយនឹងកូនហ្នឹងមានពូជព្រមទាំងស្រូវសម្រូបផងដែរបាទអញ្ចឹងពេលដែលបញ្ចុកគោនេះគឺមេបាមានតួនាទីសំខាន់បាទអញ្ចឹងយើងអ្នកចិញ្ចឹមត្រូវផ្គត់ផ្គង់ចំណីអាហារដល់មេបាឲ្យបានគ្រប់គ្រាន់បាទហើយចំពោះរយៈពេលនៃកម្រិតនៃការបន្តពូជរបស់វាគឺអាចពី20ថ្ងៃទៅ30ថ្ងៃបានអាចទម្លាក់ពងម្ដងទៀតបងប្អូនតាមពូជមួយបាទមិនដូចគ្នាទេមេខ្លះក៏វាអាចគេហៅថាកន្លះគឺវាឆាប់15ថ្ងៃហ្នឹងអាចទម្លាក់ពងមេខ្លះហ្នឹងក៏20ថ្ងៃឡើងมันអាចទម្លាក់ពងបាទអញ្ចឹងវាមិនអាចកំណត់បានថាពងនៅពេលណាទេបាទអញ្ចឹងសូមអរគុណបងប្អូនដែលបានទស្សនាបាទបើមានចង្វល់អីអាចសាកសួរខ្ញុំបាទតាម Telegram បាទនឹងឆាតបានបាទសូមអរគុណសូមគោរពលា